គាត់នៅលោកចាស់ជាងអាត្មាបន្តិចហើយប៉ុន្តែគេងូតទឹកញិតគេរៀងជ្រះច្រើនអាត្មាអត់សូវបានទេជ្រះតិចអីហ្នឹងហើយលោកលោកជ្រះច្រើនណាអាត្មាអត់ទេញោមហ្នឹងហើយចាអញនិយាយអញ្ចឹងមកញោមគាត់និយាយខុសនោះណាគាត់មានចៅគាត់បួសនៅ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 សរសែអញ្ចឹងនៅបួសចុះស្រុកសែនខ្មៅមានសរអីបានទៅពេញ2 3ឆ្នាំមកវិញសបុលរៀងសប្រគេនលោកចៅឆាន់លោកចៅកំពង់ឆាន់និយាយបត់ជើងបាញ់អង្គនេះលោកចៅលោកចៅឯងឥឡូវដូចជ្រះច្រើនជាងមុនកាលនៅខ្សែដូចជ្រះមិនសូវច្រើនទៅពេញមកវិញជ្រះច្រើនអីច្រើនហើយគ្នាពុកឲ្យឆាន់ណាមែនហើយញោមហើយមុខដូចយាយនេះអង្សាយាយហ្នឹងមិនស្រួលដូចតែជ្រះច្រើនអីជ្រះចៅពុកឲ្យឆាន់មិនអាណាទៅលេបចូលល្មិចលោកឲ្យទៅអស់មកកូនសោះហ្នឹងព្រោះថែមទៀតដល់យាយថាអញ្ចឹងអត់អីទេយាយអាត្មាឥឡូវច្រើនជាងមុនដែរតាមពិតគាត់ចង់និយាយសបុលប៉ុន្តែនិយាយមិនអស់ចាស់ចាស់យើងនិយាយអត់អស់ណាដូចជីកទូកដវិញគាត់មិនថាជីកដណែតឲ្យចេះវិញហើយទៅទៅអ្នកលឿងឯងឆ្លងដណែតឲ្យចេះវិញឆ្លងសាឡាងឲ្យចេះមកអត់ទេឬក៏ឆ្លងទូកដចេះមកអូច្បាស់ចេះមកណាឯងនិយាយអត់ច្បាស់គេប្រកាន់ណាដឹងហ៎ចឹងញោមញោមវិញនិយាយឲ្យច្បាស់ថាសំលោកជ្រះថាជ្រះច្រើនចេះហ្មងកុំមកលៀងជ្រះច្រើនជ្រះច្រើននិយាយមិនច្បាស់គ្នាពងឲ្យឆាន់ហ្នឹងថាសសដូចឡងញ៉ាំថាថាឥឡូវស្អាតមុនទេណាហ្នឹងបានវាត្រឹមត្រូវញោមហ្នឹងឥឡូវប្រគេនអនុថែឆ្លើយបនបច្ច័យ4ជូនចំពោះអ្នកស្លាប់ទៅជូនជូនរបៀបមិនវិញអនុថែនិមន្តវិសច្ចនីរង្គីសេចក្តីឲ្យចាំសល់ប្រមាណកណាបន្ថែមហើយយើងបញ្ចប់តែម្ដងព្រោះបន្តិចទៀតភ្ញៀវគេមកហូបបបរហើយយើងនៅទេយូរក៏អត់បានដែរសូមអនុមោទនា នមត្ថុរតនតយសៈខ្ញុំបកដាជាអង្គចាស់សូមថ្វាយបង្គំចំពោះប្រជុំ3នៃព្រះត្រៃរតន៍ដោយសេចក្តីគោរពសង្ខេបបែបខ្លីតែប៉ុណ្ណេះឯងសពសពកាលទាំងពួងសូមថ្វាយបង្គំចំពោះសម្ដេចព្រះសង្ឃរាជាធិបតីនៃព្រះរាជាណាចក្រកម្ពុជាយើងនេះដោយសេចក្តីកោតក្រែងសូមនមស្ការរាប់អានចំពោះបកណាលោកម្ចាស់ធរបញ្ញោឡុងចន្ទថាដែលជាព្រះមហាថេរនៅនារសៀលដោយសេចក្តីគោរពស្រឡាញ់រាប់អានជំហិនពរយាយតាញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់គ្រប់គ្នាប៉ុណ្ណាចាស់ដើមបុណ្យណាដែលបានរៀបចំចាត់ចែងប្រារព្ធធ្វើនៅពិធីបុណ្យបច្ច័យ4ចម្រើនបជនអត់ទេអត់ម៉ឺនជនទេ បច្ច័យ4ជួន 4ជួនទៅជួនគ្នាណាញោមអាត្មានិមន្តគេនិមន្តទេសនាហ្នឹងថ្ងៃអាទិត្យក្រោយនេះនៅខាងសាព្រៃសដាយសុខហើយគេធ្វើបុណ្យនៅចឹងហើយញោមបុណ្យបច្ច័យ4ជូនចំពោះអ្នកស្លាប់បាទណែគេធ្វើបុណ្យបច្ច័យ4ជូនអ្នកស្លាប់ហ្នឹងហើយទុកឲ្យញោមគាត់ចាប់ចាស់ញោមចាស់បុណ្យស្ដាប់ធម៌តិចចាប់បាត់ឡូវលែងបានស្ដាប់ឡូវគាត់ធ្វើបុណ្យបច្ច័យ4ជូនអ្នកស្លាប់ដល់ពេលអញ្ចឹងមានអីញោមឮសូរគេថាអីវាមិនដឹងបច្ច័យ4គេធ្វើសម្រាប់តែអ្នករស់នៅដល់ពេលអញ្ចឹងគាត់ភ័យញោមគាត់ភ័យដល់ពេលភ័យទេមកសួរអាត្មាដេចគុណចាស់គេថាមិនអាចធ្វើបានទេបុណ្យកណាហ្នឹងបើអាណាធ្វើបុណ្យបច្ច័យ4ឲ្យអ្នកស្លាប់អាម៉េចបច្ច័យ4គេធ្វើសម្រាប់តែអ្នករស់នៅហើយឥឡូវខ្ញុំកតានេះដាក់បច្ច័យ4សម្រាប់អ្នកស្លាប់គេថាធ្វើមិនបានទេតាមពិតគឺបើសិនជាយើងស្ដាប់ច្រឡំវាពិបាកដែរញ៉ឹងញោមដាក់នេះគឺត្រូវហើយពិធីបុណ្យបច្ច័យ4ឧទ្ទិសជូនណាញោមអ្នកវាត្រូវកន្លែងឧទ្ទិសជូនណា នៅមកនិយាយខាងភូមិស្អីមិនញោមជ្រៃរយងតើមានឃើញដើមជ្រៃបងគឺដើមព្រីងកាប់បាត់ហ่ะអាងគេអ្នកនាំផ្លូវឡងជឿនថាហើយពីមកមុនមានមករកភូមិវិញណានាំទៅទម្លាក់បឹងដល់កើតអាត្មាទៅចេះចង់ពេលរាំងបើថាពេលភ្លៀងវិញរកផ្លូវមកវិញឃើញទេញ៉ាំស្រុកនេះបើភ្លៀងស្អាតទេញ៉ាំស្អាតទេផ្លូវស្អាតអាត្មាឃើញបើថាភ្លៀងធ្លាក់មកអីពិបាកធ្វើដំណើរណាញ៉ាំតែតែយើងចំថ្ងៃនេះអត់ភ្លៀងសិលមិញភ្លៀងនៅកន្លែងនេះអាត្មាបើកភ្នែកមិនរួចជាម្សិលមិញញ៉ាំតម៉ោង9យប់ក៏បានរាំងហើយចេះនឹកឃើញថាបើស្អែកភ្លៀងអញ្ចឹងទេសឲ្យមិនកើតហើយមិនងាយបានមកដែរញ៉ាំមិនដល់ពេលដល់ហ្នឹងមកចំថ្ងៃរវល់ច្រើនអញ្ចឹងអធិស្ឋានយាយតាញាតិញោមយើងខាងឯងញោមជ្រៃរយងណាខាតកដាលហ្នឹងផងណាចាំស្ដាប់តាម YouTube អីបន្ថែមទៀតទៅលោកម្ចាស់ឡុងចន្ទាហ្នឹងណាឥឡូវនេះចូលដល់បំញោមនេះអត់ខុសទេញោមបច្ច័យ4គេធ្វើសម្រាប់អ្នករស់ក៏បានសម្រាប់អ្នកស្លាប់ទៅក៏បានបើយើងធ្វើសម្រាប់អ្នករស់នៅមិនបាច់ចាំប្រើភាសាថាឧទ្ទិសទេណាញោមចាបាទទីហោតែធ្វើបុណ្យបច្ច័យ4ជូនម៉ែធ្វើបុណ្យបច្ច័យ4ជូនឪអាហ្នឹងគឺមិនបាច់ឧទ្ទិសទេណាបងបងដែលជាកូនសម័យបុណ្យណាទីហោម្ដាយនៅជីវិតអញ្ចឹងយកទៅជូនគាត់ហ្មងសម្ពុតអាវសៅស្បាយបាយទឹកនំចំណីថ្នាំសង្កូវភេសជ្ជៈទៀនអីផ្សេងផ្សេងលើកជូនម្ដាយគាត់ទទួលទៀនអានឹងបច្ច័យ4សម្រាប់អ្នករស់នៅតែដល់ទៅពេលអ្នកស្លាប់អ្នកលោកចាស់សួរតែចុះអ្នកស្លាប់គេធ្វើអ្ម៉េចវាមិនដែលបានដឹងហើយវាមិនដែលបានឮឥឡូវចេះញ៉ាំជាធម្មតាមុននឹងយើងឧទ្ទិសគឺយើងត្រូវមានសិនណាយើងត្រូវមានចំណែកអ្វីមួយក្នុងខ្លួនយើងសិនបានយើងឧទ្ទិសដល់អ្នកស្លាប់បែរណាញោមចាហើយបើយើងអត់ផងយើងឧទ្ទិសឲ្យគេមិនកើតឥឡូវឧទាហរណ៍ណាឧទាហរណ៍តប្អូនស្រីចឹងចាស់បងនឹកឃើញតែចង់ឲ្យលុយម្ដាយក៏ប៉ុន្តែខ្លួនឯងអត់មានលុយផងឲ្យម៉ែកើតដែរញោមឲ្យកើតទេឲ្យមិនកើតទេបើតើយើងមានសិនបើឧទាហរណ៍តែចង់ឲ្យគាត់10000បើតើយើងមាន10000សិនបានឲ្យបានយ៉ាងណាមិញអារឿងបច្ច័យ4សម្រាប់អ្នកស្លាប់ក៏អញ្ចឹងដែរតើតែយើងប្រគេនដល់បុគ្គលអ្នកមានសិលសិនយើងជូនដល់អ្នកមានសិលសិនហើយយើងឧទ្ទិសនៅចំណែកណានីមួយក្នុងបច្ច័យនោះឬក៏ទាំង4របស់ទៅបាច់ចាំចំណែកមួយនៃបច្ច័យទេបើទាំង4របស់ពីព្រោះបច្ច័យ4ហ្នឹងទី1គឺចៃវរបច្ច័យសម្ពុតអាវសៅស្បែកញោមស្លៀកពាក់ហ្នឹងញោមអាវបាក់សពុតហូលកបាពាលាខ្ញុំបកូនដាជាមួយលោកម្ចាស់ឡុងចន្ទថាហ្នឹងគឺស្បង់ជីវរហ្នឹងនឹងចៃវរបច្ច័យគ្រឿងស្លៀកដណ្ដប់សម្រាប់ការពារកម្ដៅថ្ងៃពោះតូចពោះធំណាជាដើមទៅភ្លៀងខ្យល់ហ្នឹងអបណ្ឌបាតបច្ច័យហ្នឹងគឺបាយទឹកនំចំណីនោះបបរអីហ្នឹងតិចទៀតហ្នឹងគេពិសាលាន់ឥឡូវហ្នឹងគឺបណ្ឌបាតបច្ច័យហកមួយទៀតហ្នឹងសេនាសនបច្ច័យកន្លែងដេកហើយនឹងកន្លែងអង្គុយគេឲ្យឈ្មោះថាសេនាសនបច្ច័យក្រែពូកអីហ្នឹងគឺចាត់ចូលជាសេនាសនៈកិលានភេសជ្ជៈបច្ច័យហ្នឹងគឺថ្នាំសម្រាប់ជាបាលរោគភេសជ្ជៈទៀនបាទជាបាលរោគឃ្លានអីជាដើមទៅគេឲ្យឈ្មោះថាកិលានភេសជ្ជៈបច្ច័យអញ្ចឹងខ្ញុំឃើញហ៎បើកាលណាយើងអត់មានអរបស់ទាំង4បច្ច័យ4ហ្នឹងទេហើយយើងទៅទិសដល់អ្នកស្លាប់ឲ្យបីកើតបាទអញ្ចឹងបច្ច័យ4សម្រាប់អ្នកស្លាប់ហ្នឹងវាត្រាំតែយើងត្រូវប្រើភាសាតឧទ្ទិសចំណែកបុណ្យចំណែកកុសលបាទដល់បុព្វការីជនដែលគាត់បានបែកកាយរំលាយខណ្ឌទៅកាន់ប្រាក់លោកខាងមុខចឹងទៅបាទដោយចំណែកអីចំណែកចេតនាចំណែកសទ្ធាសម្រាប់បងស្រីបងប្រុសអ្នករស់នៅគូណាណាឲ្យមកម្ដុំតំណឹងធ្វើបុណ្យបែបហ្នឹងញ៉ឹកទេញោមចាណាបុណ្យបច្ច័យ4ឧទ្ទិសដល់ខ្មោចហ្នឹងញ៉ឹកទេញ៉ឹកដែរញោមហ៎ណាអញ្ចឹងមានអីទៅប្លែកឃើញទេ ក៏អត់អីខ្លាចទេតែបើទៅមកដុំមកថ្វារឿងខ្លាចវិញយ៉ាងនឹងមិនសូវដែលមានបើបច្ច័យ4ហ្នឹងគេច្រើនតែធ្វើឲ្យម៉ែគេនៅជីវិតឲ្យគេគេមានលុយកាក់ទៅដែលចែកគ្នាឲ្យដាច់បើថាឪ50000ម៉ែ50000ជិះវៀងឆ្លោះគ្នាអាដាក់ចូលគ្នាហ្នឹងណាបើចែកមិនដាច់ប្រយ័ត្នចាប់បំទៅវាឆ្លោះគ្នាម៉ែឪហ្នឹងញ៉ាឲ្យដល់ពេលយើងថ្ងៃនេះគឺឪពុកស្លាប់ញ៉ឹមហ៎ ណាស្លាប់ណាស្លាប់ ស្លាប់ទាំងពីរបាទស្លាប់ទាំងម្ដាយស្លាប់ទាំងឪពុកបើឲ្យបងទៀតដែលស្លាប់ទៅហ្នឹងហើយប្តីទៀតណាណាអញ្ចឹងត្រូវណាឡងយិនថាបាញ់មិញថាអុយរកឲ្យយ៉ាងម៉េចណាណាញោមនៅអួតថាសាប់ទៅជ្រុយណាទៅជ្រុយកន្លែងនេះណាណាបានបញ្ជ្រុយហ្នឹងកលែកវិញញឹមណាតែណាប្រភពកាយណាតដាលគ្នាញោមឆ្នាំថ្មហែងលោកតដាលគ្នាហើយដូចលោកមានសង្កាអញ្ចឹងថាបើសិនជាអង្គណាឡើងលើក្រែធំអង្គនឹងអ្នកសួរហើយនៅប្រមាណទៀតនេះគឺធ្វើមិនទៅឲ្យបានមុនថ្ងៃអាទិត្យក្រោយនេះចឹងដែរថ្ងៃអាទិត្យទេជាមួយគ្នាដែលនៅខាងលិចអង្គទៅសោណាហើយនឹងកណានៅគៀកជាងអញ្ចឹងទៅចាំមុនណាណាណាក្បែរវត្តជប៉ាលើកហ្នឹងថ្ងៃអាទិត្យនេះណាមកឲ្យបានមុនសួរម្ដងអញ្ចឹងបើកឲ្យសួរថ្ងៃនេះណាសួរធ្វើមិនធ្វើទៅយើងមើលដល់ថ្ងៃនោះអូនគង់មកដឹងគ្នាទេម្ដងម្នាក់ណាញោមណាអញ្ចឹងមកវិញយោមអាត្មាប្រញាប់មិនបានវែងឆ្ងាយទេបញ្ជាក់ថាអត់តោះទេញោមបច្ច័យ4សម្រាប់អ្នកដែលស្លាប់ទៅគឺយើងត្រូវប្រើភាសាថាឧទ្ទិសដល់អ្នកស្លាប់ណែបច្ច័យ4ឧទ្ទិសដល់អ្នកស្លាប់អាបច្ច័យ4ដែលយើងត្រូវធ្វើនឹងធ្វើធ្វើធ្វើនៅរស់សិនអ្នកនៅរស់ធ្វើប្រគេនជូនអ្នកមានសិលហើយដល់ពេលប្រគេនជូនអ្នកមានសិលហើយឧទ្ទិសដល់អ្នកស្លាប់ណែអាហ្នឹងឯឧទ្ទិសបច្ច័យ4ណាយ៉ាងយោមខ្លះហ្នឹងគឺប្រមាណឆ្នាំកន្លងទៅនេះអាត្មាធ្លាប់បានខោអាវគេយកទៅប្រគេនពីព្រោះគេយល់សពឃើញខ្មោចម៉ែគេអត់អាវពាក់ដល់អញ្ចឹងគេថាដេកគុណខ្ញុំកណាប្រគេនអាវប៉ាក់គាត់តែមិនចេះបើហើយតានឹងគាត់ប្រគេនខោចែវយកប្រគេនលោកគាត់ថាឪកណាគាត់ប្រគេនអាវប៉ាក់ហើយប្រគេនខោចែវអាត្មាអានេះជាគិតបថុយស្លៀកឥឡូវហើយប្រគេនហើយបថុយស្លៀកទៅទេសនាណាអមិនបើមើលបាទអាត្មាពាក់អាវប៉ាក់មកទេសនាគិតតែមិន អាវប្រាច់គុំខ្ទើយ បងគាត់ដែលជាគុណទៅចេះគាត់យល់ថាបើសិនជាចង់ឲ្យម៉ែគាត់បានអាវតតែប្រគេនអាវឲ្យឲ្យឲ្យប្រសង់បាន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 អាបានបានអាវអើបើថាខ្មោចឪគាត់ខ្វះខោតតែប្រគេនខោលោកបានបានខ្មោចឪគាត់ខ្វះខាក់បានបានខោមកយល់ចឹងឯងយោមខាងជ្រៃរយងញ៉ាំយល់ចឹងណាចប់ហើយយ៉ាងតាមពិតទៅនេះញ៉ាព្រះដ៏មានពុភាព្រះអង្គលើកឡើងថាអំណាចនៃផលសម្រាប់ដល់អ្នកស្លាប់ញោមដែលជាសម្បីទានប្រធានបុណ្យថ្ងៃនេះញោមប្រគេនសម្ពុតសាបកប្រសំនេះក្នុងសាបកហ្នឹងមានសម្ពុតសម្រាប់មុតទឹកភ្លៀងនេះអាស្បង់លឿងលឿងនេះអាហ្នឹងសម្ពុតសម្រាប់មុតទឹកភ្លៀងបានន័យថាសម្ពុតងូតលោកបាទញោមប្រគេនប្រសង់បើសិនជាញោមមកទៅដល់បុព្វការីជនរបស់ញោមបើសិនជាទាយកទាយកាហ្នឹងគឺបានសម្រេចទៅជារបស់ប្រើប្រាស់ដូចដូចគាត់ត្រូវបានប្រើអញ្ចឹងបើស្បាត់បើស្ដាច់ទៅណាបើម៉ែយើងឲ្យយើងស្លាប់ទៅទៅកើតជាស្ដាច់នឹងคล้ายទៅជាអាភរណៈរបស់ស្ដាច់អបើកើតមកជាមនុស្សធម្មតារបស់មនុស្សធម្មតាហើយបើសិនជាឪពុកម្ដាយយើងមកកើតជាសង្ឃកើតជាលោកអីជាដើមទៅនឹងคล้ายទៅជារបស់ប្រើប្រាស់សម្រាប់លោកសង្ឃកើតជាព្រំប្រើប្រាស់ជារបស់ព្រំណាញោមវាអញ្ចឹងមិនមែនញោមប្រគេនអានឹងលោកហើយវាស្រេចតែទៅដល់ម៉ែឪលេងអានឹងទៅហ្នឹងញោមទៅពុតសម្រាប់មុនទៅភ្លៀងមិនមែនទេព្រោះណាអានេះសម្រេចបានទៅតាមផលបាទទៅតាមអានិសង្សដែលយើងបានធ្វើអញ្ចឹងអត់ខុសអីទេបច្ច័យ4សម្រាប់អ្នកស្លាប់ទៅនឹងក្រំតែយើងប្រើភាសាថាឧទ្ទិសសម្រាប់អ្នកដែលស្លាប់ទៅហើយប្រកបដោយអង្គ3ទី1គឺមានអ្នកមានសិលលងចាំទទួលហើយទី2ម្ចាស់ បុណ្យខ្លួនឯងប្រគេនតលដៃណាញោមយាយយាយញោមចេះប្រគេនព្រះសង្ឃហ៎បើអត់សូវចេះហ្នឹងឯងល្អឆ្លើយអត់ទៅចេះឆ្លាតជាងអ្នកឆ្លើយអ្នកឆ្លើយចេះខ្លះឲ្យឡើងប្រគេនលោកប្រគេនអត់ត្រូវហើយពួកអត់ដឹងហាត់តបោះមិនយ៉ាងញោមគេមកមកអ្នកឆ្លើយចេះនឹងថាមកមកឥឡូវប្រគេនលោកថាឲ្យថាចេះប្រគេនហ្នឹងប្រគេនឲ្យត្រូវប្រគេនហ្មងណាប្រគេនចង្ហាន់លោកសង្ឃហ្នឹងតើត្រូវហាត់តហាត់ហាត់តបាពីរហាត់មួយចំអាលមែនទេញោមពីរហាត់មួយចំអាមណាញោមអ្នកញោមស្រីគាត់ឆ្លើយថាអត់សូវចេះហ្នឹងត្រូវហើយព្រោះអាហ្នឹងចាក់ខ្សែណាដល់ពេលគេបានបានលោកប្រាប់ទៅគាត់ត្រូវហ្មងពីរហាត់មួយចំអាមលើកសម្ភារៈហ្នឹងគឺចាប់រាប់ពីក្បាលជង្គង់ញោមឯងអ្នកប្រគេនមកទល់នឹងកែងជើងលោកទៅក៏បាត់បាត់បាត់ជើងហ្នឹងមកទល់នឹងកែងជើងហ្នឹងចន្លោះហ្នឹងគឺពីរហាត់មួយចង្អាមណាអាហ្នឹងគេឲ្យឈ្មោះតាហាត់តបាចន្លោះនៃអន្តៈដៃអញ្ចឹងលើកប្រគេនលោកសង្ឃត្រូវប្រគេនខ្លួនឯងណាញោមយោម្ចាស់គាត់ជាប្រមុខដឹកនាំតែម្ចាស់បុណ្យជាអ្នកប្រគេនទេយវត្ថុដល់ដៃហើយចំណែកឯទី3អ្នកស្លាប់ទៅរងចាំអនុមោទនាចំណែកផលបុណ្យហ្នឹងពីយើងទាំងអស់គ្នាបើមិនបានដឹងទេដឹងដល់ទេវតាដែលមានភ្នែកទឹកហ្នឹងឲ្យវាជួយកាត់ចំណាំផលបុណ្យរបស់យើងនឹងផងប៉ុណ្ណាសូមអនុមោទនាយ៉ាងខ្ញុំកណាប្រគិនហេតុផលប៉ុណ្ណឹងថាបច្ច័យ4សម្រាប់អ្នករស់ហើយនិងសម្រាប់អ្នកស្លាប់ហ្នឹងវាក្រំតែខុសគ្នាភាសាសម្រាប់អ្នកដែលនៅរស់យើងមិនបាច់ចាំឧទ្ទិសទេតែបើថាសម្រាប់អ្នកស្លាប់បច្ច័យ4ឧទ្ទិសដល់អ្នកស្លាប់មកហ្នឹងគឺគឺគឺប្រើភាសាថាឧទ្ទិសពីព្រោះថាឧទ្ទិសនេះគឺយើងសំដៅចំបុគ្គលណាមួយញាតិណាមួយបុព្វការីជនណាមួយចឹងមានប្រមាណបណ្ដេះមានការលើសលួសខ្វះខាតដោយប្រការណាមានប្រការណាលោកម្ចាស់ព្រះអង្គមហាថេរជាមូលសូមអនុមោទនា កណាអរគុណព្រះអនុថែជាម្ចាស់ដែលបានរំគាយសេចក្តីបញ្ហាកម្មដែលជាប់តាក់ទងទៅនឹងបុណ្យបច្ច័យ4ជូនអ្នកស្លាប់ហើយញាតិញោមក៏បានស្ដាប់បានដឹងបានយល់ជ្រុតជ្រាបតាមពិតមានបញ្ហាច្រើនដែលត្រូវដណ្ដឹងសួរអនុថែចាក់ឬចាក់គុលដើម្បីឲ្យដឹងហើយអាត្មាក៏បានស៊ូឆ្ងល់ច្រើនប៉ុន្តែដោយសារលោកក៏រវល់ហើយណាមួយកម្មវិធីយើងនេះគឺมันបាច់សំដែងអីវែងឆ្ងាយឲ្យឃ្លាតចាកទេគ្រាន់តែសតិរវល់ដូចគ្នាញោមគ្រាន់តែចង់បញ្ជាក់បន្ថែមថាអនុថែឆ្លើយមកនោះគឺត្រឹមត្រូវហើយមិនខុសទេដែលយើងចង់ឲ្យអ្នកស្លាប់ទទួលបានបច្ច័យទាំងឡាយ4ហ្នឹងគឺទាល់តែយើងធ្វើជាមួយលោកអ្នកមានសិលហើយចុះកន្លែងខ្លះគេមិនបាច់ធ្វើឧបមាថាគេចង់ឲ្យផ្ទះម៉ែគេគេដប់ឲ្យទៀតនោះអាហ្នឹងត្រូវសួរទៀតប៉ុន្តែមិនបាច់សួរឆ្លើយខ្លួនឯងមកនៅពេលវាខ្លីអាខ្លះនេះគេចង់ឲ្យម៉ែគេប្រើទូរស័ព្ទគេដប់ទាំងទូរស័ព្ទទៀតនោះមិនវិញហ្នឹងគិតទៅណាយើងមិនថាគេធ្វើហ្នឹងខុសទេយើងគ្រាន់តែយើងគិតឲ្យវិភាគគ្នាយើងញោមចាណាយើងគិតថាបើដប់បានដល់ដប់បានដល់ចង្ហាន់អីបាច់ប្រគេនលោកដាំចឹងដាំចឹងហើយមើលគោអស់គោខ្ជួចដប់ឲ្យខ្មោចមកហូបមកញោមប៉ុន្តែហូបកើតទេបើដប់ដល់ថ្នាក់ខ្មោចឆេះមាត់ទៀតទៅពីមិនទៅបើឆេះអស់ទៅហើយអាឯងដៃខ្យល់គេដប់មកសាដល់ស្លាប់ហើយគេដប់មកសាទៀតទៅឯណាมันកាហាយងាប់ទៅហើយខ្មោចនោះណាអានេះបើយើងគិតថាដប់បានដប់បានมันបាច់ចាំនិមន្តលោកមកនាំមកអស់លុយច្រើនទេព្រោះមុនលោកមកមិនតិចបើ8អង្គមួយអង្គ20000ក៏វាធ្ងន់ដែរហើយប៉ះដល់មួយអង្គ40000អីអ្នកមោតាសៈសូតមេពី10រៀលស៊ីផុយល្អចឹងអស់ច្រើនហើយបើ10ដល់ដែរមិនបាច់មុនលោកមកទេអានេះប្រសិនណាយើងឧទាហរណ៍ណាឧទាហរណ៍ថាបើ10បានតែសភាពពិតគឺវាអត់ប្រយោជន៍អត់មានបានប្រយោជន៍អីសោះអារឿង10រឿងអី តែបើដុតបានតែចេះអាត្មាជឿគាត់នៅផ្ទះណាស្លាប់ទៅដុតផ្ទះហ្នឹងឲ្យគាត់អាហ្នឹងដឹងឲ្យបានហ្មងអឺចេះអស់ហើយទៅនៅវត្តអស់គ្នាអាហ្នឹងតនីមកដឹងតែអែមស្រែមមកណាអាហ្នឹងដឹងច្បាស់ហ្មងហើយដូចទូរស័ព្ទអញ្ចឹងកាលគាត់នៅរស់ប្រើម៉ាកណាដល់ស្លាប់ដុតអាហ្នឹងឲ្យគាត់ខ្ទុះងាប់អស់គ្នាមកអាហ្នឹងទូអាហ្នឹងឲ្យដឹងហើយបើសិនជាដុតទៅឲ្យសពអ្នកស្លាប់ខ្មោចហ្នឹងបើខ្មោចទេមកមែនមិននិយាយស្រួលបួលទេណាតាមស្រួលឯងមិនបោកស្រោចទឹក7 8វត្តនោះពីខ្មោចម៉ែខ្ញុំទេមកភ័យភ័យចុះក្រៃឯងដុតទូរស័ព្ទឲ្យម៉ែឥឡូវម៉ែទេមកហ្នឹងខុសទៀតមែនមិនមែនយីបែនេះរឿងពិតណាវាអញ្ចឹងយើងនិយាយឲ្យច្រាអែលយើងយើងកុំនិយាយប្រឆាប់ប្រឈីតែសភាវៈពិតគឺថាมันអាចបានទេការធ្វើអញ្ចឹងអញ្ចឹងវានាំឲ្យយើងទៅជាមានមិច្ឆាទិដ្ឋិយល់ខុសទៅវិញយល់ខុសទៅវិញអាហ្នឹងដូចព្រាមម្នាក់សែនធ្នូខ្មោចកូនអញ្ចឹងនិយាយកាត់កូនងាប់ឲ្យដុតទៀតមិនមែនកប់ឲ្យដុតដល់សល់ធ្យូងឆ្អឹងតិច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 លេកំនួផេះទេហើយកូនហ្នឹងបើតាមកពីសំដែងថាកូនហ្នឹងស្លាប់ទៅកើតជាទេវបុត្រនៅឋានសួគ៌តាវតឹងចំទី2ប៉ុន្តែឪនឹងស្រឡាញ់កូនពេកព្រឹកព្រលឹមឡើងដាំបាយស្លោយកមកចាក់នៅធ្នូប្រាប់កូនអើយឪយកបាយមកហើយកូនអើយដុតខ្ទេចអស់ហើយហ្នឹងកូនអើយឪយកបាយយកហូបហើយកូនអើយឡើងមកហូបបាយឡើងមកស៊ីបាយកូនអើយរឡើងហើយតាមកពីលោកសំដែងថាគ្រាន់តែឪនឹងដាំបាយឲ្យស្លសម្លយកទៅចាក់ហ្នឹងលង្គួផ្ទុះស្អុយជូរហួចអាហ្នឹងមិនខុសអីរឿងបោះបាយបិទទេចុះបោះឡើងព្រឹកព្រលឹមឡើងមើលមកភ្នូ10មកទៀងមកមកមេជូហួញពេញបហេដល់បាយហ្នឹងអញ្ចឹងដាំចាក់ដាំចាក់នៅហ្នឹងហើយកូនហ្នឹងតាដំណើរក៏កើតទេវបុត្រដល់ឃើញឪខ្លួនឯងធ្វើខុសនេះអាអាយកបាយទៅចាក់នៅធ្នូហ្នឹងវាខុសកូនហ្នឹងក៏និមិត្តខ្លួនធ្វើជាមនុស្សមនុស្សមួយផ្សេងទៀតប៉ិនស្តៀងកូនហ្នឹងហើយនិមិត្តឲ្យគោងាប់មួយនៅក្បែរហ្នឹងហើយគោគោងាប់ហ្នឹងគ្រាន់តែងាប់តែគោអត់តាន់បាត់ទេនៅទាំងមូលមកហើយយកស្មៅឲ្យគោងាប់ហ្នឹងស៊ីគោអើយគោគោឯងយ៉ាងម៉េចក៏ឡើងស៊ីស្មៅគោអើយគោឯងកើតអីអាតានោះកំពុងអាស្រ័យយំដែរកូនអើយកូនឯងមិនឡើងហូបបាយបាយកូនហើយដល់អាក្មេងនោះគោអើយគោឯងយ៉ាងម៉េចក៏ឡើងមកស៊ីស្មៅគោអើយឯងកើតអីបានស៊ីស្មៅដល់តានឹងក៏លេឃើញគោងាប់អីវាមិនចេះស៊ីស្មៅដល់តានឹងថាអូនអូនឯងឈួនដែរជាអូនណាវាមិនដែលគោងាប់ចេះស៊ីស្មៅឯអូនតានឹងថាអញ្ចឹងអូនឯងឈួនដែរជាបានក្មេងនឹងថាមកវិញបណ្ដាយើងពីរនាក់អាណាឈួតជាងអាណាគេថាឲ្យវិញបណ្ដាយើងទាំងពីរនាក់តើអ្នកណាឈួតជាងអាណាមួយកូនស្លាប់មួយកូនងាប់មួយមនុស្សស្លាប់ណែកូនតាឯងស្លាប់ប៉ុន្តែដុតខ្ទេចអស់នៅតែផែខ្ជូងណាគោខ្ញុំនៅទាំងមូលតបតវាងាប់វាវាស៊ីស្មៅអត់កើតមែនប៉ុន្តែវានៅទាំងមូលនៅទាំងមូលហើយវាស៊ីស្មៅអត់កើតទៀតចុះត្រង់កូនតាឯងក៏ដុតខ្ទេចអស់លេងហើយមកចេះស៊ីបាយកើតដែរបណ្ដាយើងពីរអាណាឈួតជាងអាណាដល់តានឹងគិតចូលចុងអញឈួតជាងវាវិញអឺគេទេអ្នកណាឈួតជាងណាអាមួយមិនងាប់ប៉ុន្តែដុតអស់ហើយមានតែឆ្អឹងឲ្យផេះជូងទេមួយទៀតគោងាប់តែនៅទាំងមូលហើយគិតមើលអាណាឈួតជាងអាណាគិតចុះក៏អញឈួតជាងវាតែបាត់ដឹងតែខ្លួនឯងឈួតបានក្មេងនឹងប្រាប់ថាបើតាចង់ឲ្យកូនតាបានបរិភោគអាហារតាក៏បីធ្វើជាមួយលោកអ្នកមានសិលហើយឧទ្ទិសទៅទៅបានដល់អ្នកស្លាប់យល់ទេញាតិញោមបច្ច័យ4ហ្នឹងមិនមែនធម្មតាទេណាញោមយើងប្រគេនដល់ព្រះសង្ឃបើញាតិយើងស្លាប់ទៅអត់មានខោអាវសម្រាប់ទៅជាខោអាវទឹកតែម្ដងណាអាហារអីក៏ទឹកចឹងទៅសេនាសនៈអីយានសិតតែទឹកទាំងអស់ឲ្យសពទឹកចឹងទៅអាហ្នឹងវាសម្រាប់ទៅតាមអ្នកចិត្តអ្នកស្លាប់ចង់បានមិនមែនធ្វើអត់ប្រយោជន៍ទេព្រោះយើងដឹងថាបានជាយើងធ្វើបច្ច័យ4ជូនអ្នកស្លាប់ព្រោះយើងដឹងថាកើតមកតទេទៅវិញតទេដូចគ្នាគ្មានញោមណាយកមាសយកខ្សែកទៅបានទេយកល្អដោះប្រគេនលោកហើយទៅញោមចាស់បុណ្យកុំចេះតែបថុយគឺថាមានកូនលេងកំ pl ែងទៅណាមានទេ ណានេះអូននេះចាស់ អញ្ចឹងញោមឯងហ្នឹងអ្នកលេងកំ pl ែង ណា ញោមឯងនេះឈ្មោះអី ម៉ែចយ ម៉ែចយ ហើយធឿនហើយធឿន ម៉ែនាយចយហ្នឹងឯង ណា មកមកមកបែបែឲ្យដាក់ទូរស័ព្ទបែឲ្យចំគាត់តិចវិញញោមឯងដាក់ឲ្យចំមុខតិចហ្នឹងហើយច្បាស់ណាចំ ណា ហ្នឹងអឺម្ដាយរបស់នាយចយតារាកំប្លែងយើងហ្នឹង ណាម៉ែក្នុងរឿង អូម៉ែក្នុងរឿងហ្នឹងនិយាយស្មានតែម៉ែមែនទេបានច្បាច់កឲ្យងាប់ពីវិញម៉ែក្នុងរឿងម៉ែនាយចយ ណា ប៉ុន្តែអាសាឃើញឡើងប៉ុស្តិ៍បាយ័នអញ្ចឹងណា ណា ណាអាសាសំដែងញឹកអេអីចឹងបាននឹងធូធាខ្លាំងណាស់ហើយអត់មានប្តីមានអីទេ អត់ នៅនៅកំមុំ កមុំស៊ីនកូនពីរ អឺកំមុំស៊ីនកូនពីរមានត្រូវការប្តីស្អីអីទេទៅព្រោះនៅអាត្មាមានកំឡោះពីរដែរកំឡោះមួយ69កំឡោះមួយ7 75តាហើយងប់ហ្មងកំឡោះហ្នឹង ញ៉ាអូទីទៀមទៀមកណាមយើង អឺទៀបទៀបអត់យកចង់ខ្ពស់ឡើងថ្នោតហ៎ អូនៅបាយអើយចំណងនៅ អូហេទឹកថ្នោតទៀតគ្រាន់បើដែរអញ្ចឹងបានអនាគតទៅជួបអាត្មាក៏ល្អដែរញោមអាត្មាអនាគតអាត្មាមិនទៀបទេរស់ស៊ីខ្ពស់ខាងឡើងថ្នោតហ្នឹងហើយអាហ្នឹងខាងជើងអាកាសគឺឡើងថ្នោត ទៅអឺធ្វើកូនភាសាកណាទៅគុំប្តីមានកញ្ចុក អូចង់ឲ្យធ្វើកូនប្រសាប្តីមីកញ្ចប់មីកញ្ចប់មុខដូចឆ្នុកទ្រូនោះហើយជឿអីមុខឡុងញ៉ាំថាមិនដល់ណែនាំឲ្យកញ្ចប់ហ្នឹង ហើយខ្ញុំមកអឺប្តីកូនភាសា អីញោមនេះថ្លោមធំគិតឲ្យតកែរកស៊ីម្ដងសិនចឹងមែនទេយាយពីរអ្នកនេះយាយ PR PR លោកអើយណាត់ដល់លោកហ្នឹងហើយណាត់មែនជួបតែពីរដងទៀតរៀកយកហ្មងញោមហ្នឹងហើយគាត់ភ័យអត់ដែលបានជួបមុខបើសំលេងកាចណាឡុងញន្ថានេះហ្នឹងហើយអញ្ចឹងយើងបែរមកសាច់រឿងយើងវិញព្រោះម៉ោង3ជាងហើយណាអញ្ចឹងបានគ្រាន់តែចង់ផ្ដាំផ្ញើថាគឺយើងប្រគេនចំពោះអ្នកមានសិលឧបមាថាបើញោមយល់សពថាអឺប្តីត្រូវការខោត្រូវការអាវត្រូវការកសែងមិនបាច់ទិញខោទិញអាវទិញកសែងទេបើចង់ប្រគេនលោកទិញតែស្បង់ឲ្យអាទិសទៅសម្រាប់ដល់អ្នកស្លាប់មិនមែនស្បង់អញ្ចឹងទេអាវខោតែម្ដងឃើញទេហើយបើពិបាកពេកខ្លាចបន្ទុកចិត្តមើលតាណាអ្នកមានសិលយាយណាអ្នកមានសិលទិញអាវទិញកសែងទិញខោជូនគាត់ទៅមកហើយអាទិសទៅប៉ុន្តែឲ្យជាប់សិលមែនទេណាកុំសិលលេងព្រោះយាយខ្លះសុំសិលលេងលេងបាណាតែបាបតាត្រីអាណាដឹកធ្លាក់កដាលផ្លូវចាប់បាច់កញាត់គូតស្រះភ្លុចប៉ុន្តែមុននឹងកាយនឹងមើលសិនជើងបងមាននេះទេអត់អត់អត់អើអញដាក់សិនកាយឆ្ញាច់ម៉ែសុក្រែកដាក់ហើយមុខដូចយាយព្រំនេះអឺដល់ផ្ទះម៉ែអានលក់ទឹកត្រីអំបិលម្ទេសម៉ែបែង7ពេកអឺអត់ស្រួលទេរឿងច្រើនទៀតវាអាត្មាមិនចង់និយាយទេបើនិយាយតែប៉ុណ្្នឹងចុះណែឥឡូវប៉ុណ្ណេះចាស់ញាតិញោមសូមអនុមោទនាហ្នឹងហើយសំខាន់តយភីទោសផងញាតិញោមអើយព្រោះផ្លូវឆ្ងាយហើយលោកបញ្ញាប់អាត្មាក៏បញ្ញាប់ឥឡូវប៉ុណ្ណេះចុះប៉ុណ្ណឹងសំរុំតាមពេលវេលាយើងនិយាយតែបំបច្ច័យ4ជូនអ្នកស្លាប់តែប៉ុណ្ណឹងបានហើយមិនបាច់និយាយស្អីព្រោះបើជូនអ្នករស់យើងនិយាយទៀតតែនេះនិយាយឲ្យអ្នកស្លាប់ស្ដាប់មិនមែនឲ្យអ្នករស់ស្ដាប់បើសិនជាអ្នកស្លាប់ឡើងមកមែនអ្នករស់ម្ដងនេះរាប់ចោលលោកទាំងអស់ខ្ញុំអត់មានសល់មួយទេ តែកូនយាយយាយសុំអាទីទៀត សុំអានទីទៀតអានទីទៀតឡើងថើមួយខំអបាទបាយឯងសុំមកទោសបាយទេប៉ុណ្ណឹងចុះញោមសំរុំតាមពេលវេលាបញ្ចប់ពលលោកបញ្ញាប់ហើយណាលើកប៉ុណ្ណេះហើយសូមលើកឡើងបុណ្យកុសលជូនញាតិញោមពុទ្ធបរិស័ទឧទ្ទិសជូនចំពោះបការីដែលស្លាប់ទៅជូនចំពោះញោមញោមដែលនៅរស់ទាំងអស់គ្នាទាំងយាយទាំងតាទាំងក្នុងក្រៅប្រទេសទាំងអស់សូមទទួលបានចំណែកបុណ្យស្មើគ្នាអនុមោទនាការចូលរួមសម្ដែងចប់តែប៉ុណ្ណេះអេវ៉ាំងមីក្រូតាមមីក្រូ គាត់បញ្ញាប់គាត់ធ្វើយើងបញ្ញាប់អស់យក សាធុសាធុសាធុអង្ទីសំណាន់ព្រះព្រះលរយរំកឆ្នាំនេះនេះក៏កាកាយ៉ាង ព្រះព្រះក៏មកថ្វាយ មុនកណា ទេ ពុទ្ធករណាអេថ្លៃថ្លៃសំចាំអើវ៉ាចាំថាថ្លៃគឺខ្ញុំត្រូវស្រី ក្បាលណាណាមិនតណាចិននៅសានកតែមើលអង្គមិនហ៊ានថាប្រាជ្ញអើយព្រះទេ ព្រះករណាសូមសាពុតាចាំចាំដើម្បីបានខ្ញុំចាំគូ នេះនៅទូរស័ព្ទ សូមប្រមបានខ្ញុំបានគុំកូនតៅបីព្រះគុណ សិនមក ព្រះធម៌ មុំ ព្រះសង្ឃថ្លៃសូមជាសេរីមន្តប្រាថ្នាខ្ញុំសូមប្រារព្ធ ចិត្តនេះទៅ អ្នកទាំងឡាយចំតាតា ហ្នឹងរវល់រហូតបានបើ ឬខ្លាចំតា ណាបញ្ជូនទៅធំថែមអស់ហើយឡើយ សង្ខារដោយមានជាថា មាន សូមត្រៃអនុមោទនា នមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈខ្ញុំព្រះករណាអាត្មាភាពទាំងពីរអង្គសូមលើកកំបងអញ្ជលីក្រាបសំពះនមស្ការថ្វាយបង្គំឧទ្ទិសដៅចំពោះគុណព្រះត្រៃរតន៍ទាំង3មានព្រះពុទ្ធរតនៈព្រះធម្មរតនៈព្រះសង្ឃរតនៈដោយសេចក្តីគោរពនិងសេចក្តីជ្រះថ្លា និងទូលព្រះបង្គំខ្ញុំព្រះករណាសូមនមស្ការចំពោះសម្ដេចព្រះសង្ឃរាជទាំងពីរគណៈសម្ដេចព្រះសង្ឃនាយកនិងសម្ដេចគ្រប់ព្រះអង្គដោយសេចក្តីគោរពនិងកោតក្រែងអំពីខ្ញុំព្រះករណាហើយសូមចម្រើនពរដល់ញាតិញោមជាពុទ្ធបរិស័ទដែលបានអញ្ជើញមកជុំគ្នានៅក្នុងរោងបុណ្យនេះ ហើយក៏សូមមិញភ្លេចសូមធ្វើការរាប់អានចំពោះលោកម្ចាស់ដែលជាព្រះអនុថែត្រូវសម្ដែងធម៌ថ្ងៃនេះពិធីបុណ្យបច្ច័យ4ឧទ្ទិសកុសលជូនចំពោះលោកឪពុកសឿឃីមអ្នកម្ដាយមុំនៅបងប្រុសឃីមខេននិងប្តីនួនវណ្ណាដែលបានស្លាប់ទៅ អ្នកផ្ដើមបុណ្យមានអ្នកស្រីឃីមសូថាព្រមទាំងបុត្រអ្នកស្រីឃីមសូនឿនព្រមទាំងបុត្រអ្នកស្រីឃីមសូធឿនព្រមទាំងបុត្រលោកឃីមកុសលព្រមទាំងបុត្រសត្វតនៅលីវទាំងអស់អត់មានប្តីអត់មានប្រពន្ធទេញោមពិធីបុណ្យនេះប្រព្រឹត្តធ្វើនៅគេហដ្ឋានអ្នកស្រីឃីមសូថាស្ថិតនៅភូមិជ្រៃយោងឃុំកណ្ដោកស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលសូមអនុមោទនាធម៌ទេសនាចប់ប៉ុណ្ណេះហើយញោម ជ្រៃរយោង ហ្នឹងហើយជ្រៃជ្រៃអី ជ្រៃរយោង ជ្រៃរយោងហ្នឹងហើយមកតែជ្រៃយោងវិញជ្រៃរយោងអាត្មាភាពមិនដែលបានមកដល់ទីនេះទេញាតិញោមហើយថ្ងៃនេះប្លែកដោយសារតែការសម្ដែងធម៌ទេសនាថ្ងៃនេះគឺមានពីរព្រះអង្គហើយមកព្រះអង្គពងនិយាយញោមស្គាល់នៅឈ្មោះអីញោម ឡងចាំថា ឡងចន្ទថាស្គាល់ច្បាស់ណាប្រាប់តែចេញពីខ្លោងទ្វារវត្តអីកបោវិហារកបោថងរហូតដូចគុណកំបត់ទៅណាអាត្មាចិត្តធ្លាក់បឹងគេកើតទៅប៉ះអាឡានដឹកដីគេនោះចៃណាបកាច់ធ្លាក់បលាយទៀតញោមអានលឿនទឹមកលាប់ហើយដែរមុខនៅចំម្ដុំនេះមិនតាន់បាត់ទេញោមមកវាកលាប់ឡានហ្នឹងវាចំវារបកស្បែកតែអត់ជាហ្នឹងរបកហ្មងដូចយើងប្រឡត់ស្បែកចឹងហើយវាចំដល់ពេលយើងវាជាទៅវាខ្មៅនៅហ្នឹងណាញោមខ្លះគាត់ថាដេកគុណអើយអាចមិនម៉ាញតឹងថ្ងៃដល់ដល់អញ្ចឹងចង់ឲ្យសុំចាស់ប៉ុនតិចណាហើយខ្លះទៀតគេថាអំបែងក្បឿងអាអំបែងក្បឿងយើងអំបែងក្បឿងយើងនោះរុះរុះហើយយកអាហ្នឹងមកលាបហើយខ្លះទៀតថាអាម្សៅស្អីអាម្សៅសសជាប់ជាមួយស្លឹកចេកហ្នឹងហើយទៅអាស្លឹកចេកហ្នឹងអាបដូលវាមានម្សៅហ្នឹងណាហើយយកមកលាបខ្លះទៀតទៅថាអាចមមស្ករហើយអាត្មាអត់លាបខ្ជិលទុកឲ្យចឹងហ្មងណាយកមិនយកអត់មិនមិនចាំមករកឲ្យម្ចាស់ប៉ុនជួយរកឲ្យណាហើយអូម្ចាស់ប៉ុនម៉ាយដែរអឺអង្គខាងនេះក៏កំឡោះដែរយោហ្នឹងហើយណែនាំឲ្យញោមស្គាល់ព្រោះព្រោះឥឡូវនេះបានមកជុំអង្គជុំគ្នាញាតិញោមអាត្មាភាពនេះភិក្ខុថេរបញ្ញោឡុងចន្ទថាហើយលោកម្ចាស់ខាងស្ដាំដៃអាត្មានេះពនាមសុភបណ្ឌិតោយ៉ាន់សភាពចៅអធិការវត្តអង្គក្តីនៅឃុំសឹងស្រុកសំរោងខេត្តតាកែវដៃគូទេសនាថ្ងៃនេះចឹងការសម្ដែងធម៌ថ្ងៃនេះគឺទេសនារបៀបបច្ឆាវិសាចនាសួរឆ្លើយតែដោយលោកម្ចាស់ក៏លោកបញ្ញាប់បញ្ញាប់លោកបញ្ញាប់ពីរោងទៀតអាត្មានេះបញ្ញាប់ទៅភ្នំពេញត្រូវយកសភៅគ្រួសារឲ្យញាតិញោមគាត់ត្រូវការមិនរត់ឯកសារទៅប្រទេសថៃញោម ហ្នឹងហើយទៅថៃក៏រត់ឯកសារហ្នឹងណាទៅសួរញោមថាទៅធ្វើអីទៅរត់ទិញបុកល្ហុងព្រោះនៅហ្នឹងវាឆ្ងាញ់ណាមួយចានប៉ុន្មានឯងមកនិយាយចេញទឹកមាត់ទៀតឆ្ងាញ់ខ្លាំងអាថ្ងៃទៅវះញោមហើយក៏ទៅវះភ្លាមចេញពីពេទ្យព្រឹកព្រលឹមឡើងតួបុកល្ហុងអស់ពីរគោមហើយដាក់ទៅវារៀងផ្លែកន្លែងវះឥឡូវប៉ុន្តែវាមិនធំទេមិនតិចទេប៉ុន្តែពេទ្យគេហាមឲ្យតមគេចេះថៃយើងចេះខ្មែរណាស្ដាប់គ្នាបានហេវតួសិនណាញោមមានអីឆ្អែតទៅញោមចឹងបានថាថ្ងៃនេះទេសនាបច្ឆាវិសាចនីប៉ុន្តែมันបានតាក់តាក់តែងនាមអីឲ្យវែងឆ្ងាយទេព្រោះលោកដឹងតែព្រមហើយញោមព្រោះអង្គខាងនេះលោកព្រមហើយអនុថែបើមិនព្រមមិនកើតបើឡើងក្រេហើយហើយអាត្មានេះដឹងមហាថែហើយប៉ុនសំដែងធម៌ថ្ងៃនេះអាត្មាបានដល់សួរទេលោកចាំឆ្លើយហើយចាំឆ្លើយហ្នឹងកាលពីមុនលោកសួរអាត្មាព្រោះពីអង្គហ្នឹងឲ្យតែអង្គណាដដើមបានក្រេមុនអាហ្នឹងដឹងតែធំហើយអាត្មាសវាមកនេះមុនអាត្មាដឹងធំហើយខ្ពស់ដែរដៃអ៊ុយនុកទេមិនធម្មតាហ្នឹងហើយអញ្ចឹងបានថាឥឡូវនេះអឺខ្ញុំកណាប្រកេនទូនាទីលោកម្ចាស់ជាអនុថែខ្ញុំកណាជាមហាថែហើយចាប់ផ្ដើមសម្ដែងតែម្ដងមិនបាច់ថាព្រមឬមិនព្រមព្រោះតឡើងដឹងថាព្រមបើមិនព្រមមិនឲ្យញោមសុថានឹងទាញធ្លាក់ពីលើក្រេឥឡូវព្រោះញាតិញោមនេះមិនធម្មតាទេអនុថែគ្រាន់តែមើលឲ្យហើយសំបីតែព្រមក៏ខុសខុសត្រូវត្រូវខុសដែរព្រមនេះព្រមព្រលឹងហោះហូរផលិតញោមអាត្មាឃើញយាយនោះញាក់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 មិនដឹងភ័យស្អីសង្ស័យខ្លាចឡងញ៉ាំថាខំហុំរួបាននេះខ្លាចអីខ្លាចចោះឡើងចោះឡើងខ្លាចមនុស្សហួង ទៅខ្លាចអីទៅទៅញាក់ញាក់ញ័រញ័រនៅស្អីណានៅអូវែងឆ្ងាយឆ្នាំងវែងទុងវែងកាត់កាត់ទៅណាស៊ីផុយខ្លះទៅនៅឯណាតែម៉ែឯងនោះម៉ែឯងដល់ពីរនេះហើយយាយនេះនោះក៏អស់តោះទៀតហើយខ្លាចអីមើលខ្លាចវីដេអូដល់ខ្លាចដែរអាណាទៅបែរមុខរមមនុស្សចាស់ណាវីដេអូគេដាក់មករហូតដល់គេសោះនោះភ័យនោះភ័យអញ្ចឹងបានឃើញញាក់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 ញ័រញ័រប៉ុន្តែញ័រនេះញ័រអត់បានទេញោមបើទៅវត្តញ័រហ្នឹងញ័រស្រាក់ពេញទាំងអស់ហ្នឹងមិនថាណាអានេះឧទាហរណ៍ទេកំដានអាលភ័យយាយនឹងគាត់ចង់ភ័យអញ្ចឹងថ្ងៃនេះគឺបុណ្យបច្ច័យ4ណាបច្ច័យ4នេះជូនចំពោះអ្នកស្លាប់អាត្មាឆ្ងល់ដែរអញ្ចឹងដល់អ្នកស្លាប់ត្រូវការបច្ច័យ4អញ្ចឹងឥឡូវអ្នកស្លាប់ចាយយ៉ាងម៉េចឥឡូវនេះគេធ្លាប់តែធ្វើបុណ្យបច្ច័យ4ជូនអ្នកនៅរស់ព្រោះអ្នកនៅរស់ត្រូវការបច្ច័យ4បើតាមមើលក្នុងសម្បត្តិបុណ្យនេះគឺឧទ្ទិសជូនចំពោះអ្នកស្លាប់ទាំងអស់នេះមាន1 2 3 4ណា4អ្នកស្លាប់ទៅនឹងអឺមីក្រូនេះខ្ញុំឯងដាក់មុខអូប្លន់នេះក៏បានដែរណាដាក់ថ្មវាទៅហើយដាក់បាច់ដាក់គៀកពេកទេបងហ្នឹងហើយកូននេះនៅប៉ុណ្ណឹងក៏បានដែរប៉ុណ្ណឹងអញ្ចឹងឥឡូវនេះសូមប្រគេនអនុថែអនុថែដោះស្រាយមើលកាអនុថែធ្លាប់ស្លាប់ព្រោះមុខនេះមុខទៅមកពីនឹងនេះញោមមុខនេះរៀងដូចបជីវចងគ្រឿងអញ្ចឹងញោមហើយសក្រាយវត្តទាំងមូលមានមកចង្ហៀងនេះញោមគ្រូយ៉ាន់សភាពនេះគេបានស្គាល់គេខួចហើយអាយុដំណើរអាត្មាគ្រាន់តែលោកចាស់ជាងអាត្មាបន្តិចហើយប៉ុន្តែគេងូតទឹកញិតចេះរៀងជ្រះច្រើនអាត្មាអត់សូវបានទេជ្រះតិចទេញោមហ្នឹងហើយលោកលោកជ្រះច្រើនណាអាត្មាអត់ទេញោមហ្នឹងហើយចាអញនិយាយអញ្ចឹងមកញោមគាត់និយាយខុសនោះណាគាត់មានចៅគាត់បួសនៅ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 សរសែអញ្ចឹងនៅបួសចុះស្រុកសែមិនខ្មៅមានសរអីបានទៅពេញ2 3ឆ្នាំមកវិញសម្បុររៀងសប្រគេនលោកចៅឆាន់លោកចៅកំពង់ឆាន់និយាយបត់ជើងបាញ់អង្គនេះលោកចៅលោកចៅឯងឥឡូវដូចជ្រះច្រើនជាងមុនកាលនៅខ្សែដូចជ្រះមិនសូវច្រើនទៅពេញមកវិញជ្រះច្រើនអីច្រើនហើយគ្នាពុកឲ្យឆាន់ណាមែនហើយញោមហើយមុខដូចយាយនេះអង្សាយាយហ្នឹងមិនស្រួលដូចតែជ្រះច្រើនអីចៅពុកឲ្យឆាន់មិនអាណាទៅលេបចូលល្មិចលោកឲ្យទៅអស់មកកូនសោះហ្នឹងព្រោះថែមទៀតដល់យាយថាអញ្ចឹងអត់អីទេយាយអាត្មាឥឡូវច្រើនជាងមុនដែរតាមពិតគាត់ចង់និយាយសបុលប៉ុន្តែនិយាយមិនអស់ចាស់ចាស់យើងនិយាយអត់អស់ណាដូចជីកទូកដវិញគាត់មិនថាជីកដណែតឲ្យចេះវិញហើយទៅទៅអ្នកលឿងឯងឆ្លងដណែតឲ្យចេះវិញឆ្លងសាឡាងឲ្យចេះមកអត់ទេឬក៏ឆ្លងទូកចេះមកអូច្បាស់ចេះមកណាឯងនិយាយអត់ច្បាស់គេប្រកាន់ណាដឹងហ៎ចឹងញោមញោមវិញនិយាយច្បាស់ថាសំលោកជ្រះថាជ្រះច្រើនចេះហ្មងកុំមករបៀបជ្រះច្រើនជ្រះច្រើននិយាយមិនច្បាស់គ្នាពងឲ្យឆាន់ហ្នឹងថាសសចឹងដូចឡងញ៉ាំថាថាឥឡូវស្អាតមុននេះណាហ្នឹងបានវាត្រឹមត្រូវញោមហ្នឹងហើយឥឡូវប្រគេនអនុថែឆ្លើយបនបច្ច័យ4ជូនចំពោះអ្នកស្លាប់ទៅជូនជូនរបៀបមិនវិញអនុថែនិមន្តវិសជ្ជនារង្គីសេចក្តីឲ្យចាំសល់ប្រមាណកណាបន្ថែមហើយយើងបញ្ចប់តែម្ដងព្រោះបន្តិចទៀតភ្ញៀវគេមកហូបបបរហើយយើងនៅទេយូរក៏អត់បានដែរសូមអនុមោទនា នមត្ថុរតនតយសៈខ្ញុំបកដាជាអង្គចាស់សូមថ្វាយបង្គំចំពោះប្រជុំ3នៃព្រះត្រៃរតន៍ដោយសេចក្តីគោរពសង្ខេបបែបខ្លីតែប៉ុណ្ណេះឯងសពសពកាលទាំងពួងសូមថ្វាយបង្គំចំពោះសម្ដេចព្រះសង្ឃរាជាធិបតីនៃព្រះរាជាណាចក្រកម្ពុជាយើងនេះដោយសេចក្តីកោតក្រែងសូមនមស្ការរាប់អានចំពោះបកណាលោកម្ចាស់ថេរបញ្ញោឡងចន្ទថាដែលជាព្រះមហាថេរនៅនារសៀលដោយសេចក្តីគោរព ស្រឡាញ់រាប់អានជំហិនពោយាយតាញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់គ្រប់គ្នាប៉ុណ្ណាចាស់ដើមបុណ្យណាដែលបានរៀបចំចាត់ចែងប្រារព្ធធ្វើនៅពិធីបុណ្យបច្ច័យ4ចម្រើនបជនអត់ទេអត់ម៉ឺនជនទេ ចែក4ជួន 4ជួនទៅជួនគ្នាណាញោមអាត្មានិមន្តគេនិមន្តទេសនាហ្នឹងថ្ងៃអាទិត្យក្រោយនេះនៅខាងសាព្រៃសដាយសុខហើយគេធ្វើបុណ្យនៅចឹងហើយញោមបុណ្យបច្ច័យ4ជូនចំពោះអ្នកស្លាប់បាទណាគេធ្វើបុណ្យបច្ច័យ4ជូនអ្នកស្លាប់ហ្នឹងហើយទុកឲ្យញោមគាត់ចាប់ចុះញោមចាស់បុណ្យស្ដាប់ធម៌តិចចាប់បាត់ឡូវលែងបានស្ដាប់ឡូវហើយគាត់ធ្វើបុណ្យបច្ច័យ4ជូនអ្នកស្លាប់ដល់ពេលអញ្ចឹងមានអីញោមឮសូរគេថាអីវាមិនដឹងបច្ច័យ4គេធ្វើសម្រាប់តែអ្នករស់នៅដល់ពេលអញ្ចឹងគាត់ភ័យញោមគាត់ភ័យដល់ពេលភ័យទេមកសួរអាត្មាដេចគុណចាស់គេថាមិនអាចធ្វើបានទេបុណ្យកណាហ្នឹងបើអាណាធ្វើបុណ្យបច្ច័យ4ឲ្យអ្នកស្លាប់អាម៉េចបច្ច័យ4គេធ្វើសម្រាប់តែអ្នករស់នៅហើយឥឡូវខ្ញុំកតាហ្នឹងដាក់បច្ច័យ4សម្រាប់អ្នកស្លាប់គេថាធ្វើមិនបានទេតាមពិតគឺបើសិនជាយើងច្បាប់ច្រឡំវាពិបាកដែរញ៉ឹងញោមដាក់នេះគឺត្រូវហើយពិធីបុណ្យបច្ច័យ4ឧទ្ទិសជូនណាញោមអ្នកវាត្រូវកន្លែងឧទ្ទិសជូនណាតែមកនិយាយខាងភូមិស្អីមិនញោមជ្រៃរយងតើមានឃើញដើមជ្រៃបងគឺដើមព្រីងកាប់បាត់ហ่ะអាងគេអ្នកនាំផ្លូវឡងជឿនថាហើយវាមកមុនមានមករកភូមិវិញណានាំទៅទម្លាក់បឹងដល់កើតអាត្មាទៅចេះក្នុងពេលរាំងបើថាពេលភ្លៀងវិញរកផ្លូវមកវិញឃើញទេញ៉ាំស្រុកនេះបើភ្លៀងស្អាតទេញ៉ាំស្អាតទេផ្លូវស្អាតតែអាត្មាឃើញបើថាភ្លៀងធ្លាក់មកអីពិបាកធ្វើដំណើរណាញ៉ាំតែតែយើងចំថ្ងៃនេះអត់ភ្លៀងសិលមិញភ្លៀងនៅកន្លែងនេះអាត្មាបើកភ្នែកមិនរួចជាម្សិលមិញញ៉ាំតម៉ោង9យប់ក៏បានរាំងហើយចេះនឹកឃើញថាបើស្អែកភ្លៀងអញ្ចឹងទេឲ្យមិនកើតហើយមិនងាយបានមកដែរញ៉ាំមិនដល់ពេលដល់ហ្នឹងមកចំថ្ងៃរវល់ច្រើនអញ្ចឹងអធិស្ឋានយាយតាញាតិញោមយើងខាងស្អីញោមជ្រៃរយងណាខេត្តកដាលហ្នឹងផងណាចាំស្ដាប់តាម YouTube អីបន្ថែមទៀតទៅលោកម្ចាស់ឡុងចន្ទាហ្នឹងណាឥឡូវនេះចូលដល់បំញោមនេះអត់ខុសទេញោមបច្ច័យ4គេធ្វើសម្រាប់អ្នករស់ក៏បានសម្រាប់អ្នកស្លាប់ទៅក៏បានបើយើងធ្វើសម្រាប់អ្នករស់នៅមិនបាច់ចាំប្រើភាសាថាឧទ្ទិសទេណាញោមចាបាទទីហោតែធ្វើបុណ្យបច្ច័យ4ជូនម៉ែធ្វើបុណ្យបច្ច័យ4ជូនឪអាហ្នឹងគឺមិនបាច់ឧទ្ទិសទេណាបងបងដែលជាកូនសម័យបុណ្យណាទីហោម្ដាយនៅជីវិតអញ្ចឹងយកទៅជូនគាត់ហ្មងសម្ពុតអាវសៅស្បាយបាយទឹកនំចំណីថ្នាំសង្កូវភេសជ្ជៈទៀនអីផ្សេងផ្សេងលើកជូនម្ដាយឲ្យគាត់ទទួលទៀនអានឹងបច្ច័យ4សម្រាប់អ្នករស់នៅតែដល់ទៅពេលអ្នកស្លាប់អ្នកលោកចាស់សួរតែចុះអ្នកស្លាប់គេធ្វើអ្ម៉េចវាមិនដែលបានដឹងហើយវាមិនដែលបានឮឡើយចេះញ៉ាំជាធម្មតាមុននឹងយើងឧទ្ទិសគឺយើងត្រូវមានសិនណាយើងត្រូវមានចំណែកអ្វីមួយក្នុងខ្លួនយើងសិនបានយើងឧទ្ទិសដល់អ្នកស្លាប់បែរណាញោមចាហើយបើយើងអត់ផងយើងឧទ្ទិសឲ្យគេមិនកើតឥឡូវឧទាហរណ៍ណាឧទាហរណ៍តប្អូនស្រីចឹងចាស់អូននឹកឃើញតែចង់ឲ្យលុយម្ដាយក៏ប៉ុន្តែខ្លួនឯងអត់មានលុយផងឲ្យម៉ែកើតដែរញោមឲ្យកើតទេឲ្យមិនកើតទេបើតតែយើងមានសិនបើឧទាហរណ៍តែចង់ឲ្យគាត់10000បើតតែយើងមាន10000សិនបានឲ្យបាន យ៉ាងណាមិញអារឿងបច្ច័យ4សម្រាប់អ្នកស្លាប់ក៏អញ្ចឹងដែរតើតែយើងប្រគេនដល់បុគ្គលអ្នកមានសិលសិនយើងជូនដល់អ្នកមានសិលសិនហើយយើងឧទ្ទិសនៅចំណែកណានីមួយក្នុងបច្ច័យនោះឬក៏ទាំង4ម្ដងទៅមិនបាច់ចាំចំណែកមួយនៃបច្ច័យទេបើទាំង4ម្ដងពីព្រោះបច្ច័យ4ហ្នឹងទី1គឺចៃវរបច្ច័យសម្ពុតអាវសៅស្បែកញោមស្លៀកពាក់ហ្នឹងញោមអាវបាក់សពុតហូលកបាពាលាខ្ញុំបកោដាជាមួយលោកម្ចាស់ឡុងចន្ទថាហ្នឹងគឺស្បង់ជីវរហ្នឹងនឹងចៃវរបច្ច័យគ្រឿងស្លៀកដណ្ដប់សម្រាប់ការពារកម្ដៅថ្ងៃពោះតូចពោះធំណាជាដើមទៅភ្លៀងខ្យល់ហ្នឹងអបណ្ឌបាតបច្ច័យហ្នឹងគឺបាយទឹកនំចំណីនោះបបោអីហ្នឹងតិចទៀតហ្នឹងគេពិសាលាន់ឥឡូវហ្នឹងគឺបណ្ឌបាតបច្ច័យហកមួយទៀតហ្នឹងសេនាសនបច្ច័យកន្លែងដេកហើយនឹងកន្លែងអង្គុយគេឲ្យឈ្មោះថាសេនាសនបច្ច័យក្រែពូកអីហ្នឹងគឺចាប់ចូលជាសេនាសនៈគិលានភេសជ្ជៈបច្ច័យហ្នឹងគឺថ្នាំសម្រាប់ជាបាលរោគភេសជ្ជៈទៀនបើជាបាលរោគឃ្លានអីជាដើមទៅគេឲ្យឈ្មោះថាគិលានភេសជ្ជៈបច្ច័យអញ្ចឹងខ្ញុំឃើញណាបើកាលណាយើងអត់មានអរបស់ទាំង4បច្ច័យ4ហ្នឹងទេហើយយើងទៅទិសដល់អ្នកស្លាប់ឲ្យកើតបាទអញ្ចឹងបច្ច័យ4សម្រាប់អ្នកស្លាប់ហ្នឹងវាត្រាំតែយើងត្រូវប្រើភាសាថាឧទ្ទិសចំណែកបុណ្យចំណែកកុសលបាទដល់បុព្វការីជនដែលគាត់បានបែកកាយរំលាយខណ្ឌទៅកាន់ប្រាក់លោកខាងមុខចឹងទៅបាទដោយចំណែកអីចំណែកចេតនាចំណែកសទ្ធាសម្រាប់បងស្រីបងប្រុសអ្នករស់នៅគូណាណាឲ្យមកម្ដុំតំណឹងធ្វើបុណ្យបែបហ្នឹងញ៉ឹកទេញោមចាណាបុណ្យបច្ច័យ4ឧទ្ទិសដល់ខ្មោចហ្នឹងញ៉ឹកទេញ៉ឹកដែរញោមហ៎ណាអញ្ចឹងមានអីត្រូវខ្លាយឃើញទេក៏អត់អីខ្លាយទេតែបើទៅម្ដុំអាត្មារឿងខ្លាយវិញយ៉ាងនឹងមិនសូវដែលមានបើបច្ច័យ4ហ្នឹងគេច្រើនតែធ្វើឲ្យម៉ែគេនៅជីវិតឲ្យគេគេមានលុយកាក់ទៅដែលចែកគ្នាឲ្យដាច់បើថាឪ50000ម៉ែ50000ជិះវៀងឆ្លោះគ្នាអាដាក់ចូលគ្នាហ្នឹងណាបើចែកមិនដាច់ប្រយ័ត្នចាប់បំទៅវាឆ្លោះគ្នាម៉ែឪហ្នឹងញ៉ាឲ្យដល់ពេលយើងថ្ងៃនេះគឺឪពុកស្លាប់ញោមហ៎ ណាស្លាប់ណាស្លាប់ ស្លាប់ទាំងពីរបាទស្លាប់ទាំងម្ដាយស្លាប់ទាំងឪពុកបើឲ្យបងទៀតដែលស្លាប់ទៅហ្នឹងហើយប្តីទៀតណាណាអញ្ចឹងត្រូវណាឡងយន្តថាបាញ់មិញថាអុយរោឲ្យយ៉ាងម៉េចណាណាញោមនៅអួតថាសាប់ទៅជ្រុយណាទៅជ្រុយកន្លែងនេះណាណាអត់បានបញ្ជ្រុយហ្នឹងកលែកវិញញឹមណាតែណាប្រភពកាយណាតដាលគ្នាញោមឆ្នាំថ្មហែងលោកតដាលគ្នាហើយដូចលោកមានសង្ការអញ្ចឹងថាបើសិនជាអង្គណាឡើងលើក្រែធំអង្គនឹងអ្នកសួរហើយនៅប្រមាណទៀតនេះគឺធ្វើមិនទៅឲ្យបានមុនថ្ងៃអាទិត្យក្រោយនេះចឹងដែរថ្ងៃអាទិត្យទេជាមួយគ្នាដែរនៅខាងលិចអង្គទៅសោណាហើយនឹងកណានៅពាកជាងអញ្ចឹងទៅចាំមុនណាណាណាក្បែរវត្តជប៉ាលើកហ្នឹងថ្ងៃអាទិត្យនេះណែមកឲ្យបានមុនសួរម្ដងអញ្ចឹងបើកឲ្យសួរថ្ងៃនេះណាសួរធ្វើមិនធ្វើទៅយើងមើលដល់ថ្ងៃនោះអូនគង់មកដឹងគ្នាទេម្ដងម្នាក់ណាញោមណាអញ្ចឹងមកវិញញោមអាត្មាប្រញាប់មិនបានវែងឆ្ងាយទេបញ្ជាក់ថាអត់តោះទេញោមបច្ច័យ4សម្រាប់អ្នកដែលស្លាប់ទៅគឺយើងត្រូវប្រើភាសាថាឧទ្ទិសដល់អ្នកស្លាប់ណែបច្ច័យ4ឧទ្ទិសដល់អ្នកស្លាប់អាបច្ច័យ4ដែលយើងត្រូវធ្វើនឹងធ្វើធ្វើធ្វើនៅរស់សិនអ្នកនៅរស់ធ្វើប្រគេនជូនអ្នកមានសិលហើយដល់ពេលប្រគេនជូនអ្នកមានសិលហើយឧទ្ទិសដល់អ្នកស្លាប់ណែអាហ្នឹងឯឧទ្ទិសបច្ច័យ4ណាយើងយោមខ្លះហ្នឹងគឺប្រមាណឆ្នាំកន្លងទៅនេះអាត្មាធ្លាប់បានខោអាវគេយកទៅប្រគេនពីព្រោះគេយល់សពឃើញខ្មោចម៉ែគេអត់អាវពាក់ដល់អញ្ចឹងគេថាដេកគុណខ្ញុំកណាប្រគេនអាវប៉ាក់គាត់តែមិនទេញ៉ឹងអើហើយតានឹងគាត់ប្រគេនខោចែវយកប្រគេនលោកគាត់ថាឱកណាគាត់ប្រគេនអាវប៉ាក់ហើយប្រគេនខោចែវអាត្មានេះជាគិតបថុយស្លៀកឥឡូវហើយប្រគេនហើយបថុយស្លៀកទៅទេសនាណាញ៉ឹងអមិនបើបើអាត្មាពាក់អាវប៉ាក់មកទេសនាក៏តែមិន អាវប្រដៅគុំស្ទើ ជនទៅផ្ទះគាត់យល់ថាបើសិនជាចង់ឲ្យម៉ែគាត់បានអាវតតែប្រគេនអាវឲ្យឲ្យឲ្យប្រសង់បាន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 អាបានបានអាវអើបើថាខ្មោចឲ្យគាត់ខ្វះខោតតែប្រគេនខោលោកបានបានខ្មោចឲ្យគាត់ខ្វះខាក់បានបានខោមកយល់ចឹងឯងញោមខាងជ្រៃរយងញ៉ាំឯងយល់ចឹងណាចប់ហើយយ៉ាងតាមពិតទៅនេះញ៉ាព្រះដ៏មានពុភាព្រះអង្គលើកឡើងថាអំណាចនៃផលសម្រាប់ដល់អ្នកស្លាប់ញោមដែលជាសម្បីទានប្រធានបុណ្យថ្ងៃនេះញោមប្រគេនសម្ពុតសាបកប្រសងនេះក្នុងសាបកហ្នឹងមានសម្ពុតសម្រាប់មូតទឹកភ្លៀងនេះអាស្បង់លឿងលឿងនេះអាហ្នឹងសម្ពុតសម្រាប់មូតទឹកភ្លៀងបានន័យថាសម្ពុតមូតលោកបាទញោមប្រគេនប្រសងបើសិនជាញោមទៅដល់បុព្វការីជនរបស់ញោមបើសិនជាទាយកទាយកាហ្នឹងគឺបានសម្រេចទៅជារបស់ប្រើប្រាស់ដូចដូចគាត់ត្រូវប្រើអញ្ចឹងបើស្បាត់បើស្ដាច់ទៅណាបើម៉ែយើងឲ្យយើងស្លាប់ទៅទៅកើតជាស្ដាច់នឹងคล้ายទៅជាអាភរណៈរបស់ស្ដាច់អបើកើតមកជាមនុស្សធម្មតារបស់មនុស្សធម្មតាហើយបើសិនជាឪពុកម្ដាយយើងមកកើតជាសង្ឃកើតជាលោកអីជាដើមទៅនឹងคล้ายទៅជារបស់ប្រើប្រាស់សម្រាប់លោកសង្ឃកើតជាព្រំប្រើប្រាស់ជារបស់ព្រំណាញោមវាអញ្ចឹងមិនមែនញោមប្រគេនអានឹងលោកហើយវាស្រេចតែទៅដល់ម៉ែឪលេងអានឹងទៅហ្នឹងញោមទៅពុតសម្រាប់មុតទៅភ្លៀងមិនមែនទេព្រោះណាអានេះសម្រាប់បានទៅតាមផលបាទទៅតាមអានិសង្សដែលយើងបានធ្វើអញ្ចឹងអត់ខុសអីទេបច្ច័យ4សម្រាប់អ្នកស្លាប់ទៅនឹងក្រំតែយើងប្រើភាសាថាឧទ្ទិសសម្រាប់អ្នកដែលស្លាប់ទៅហើយប្រកបដោយអង្គ3ទី1គឺមានអ្នកមានសិលលងចាំទទួលហើយទី2ម្ចាស់បុណ្យខ្លួនឯងប្រគេនតល់ដៃណាញោមយាយយាយញោមចេះប្រគេនព្រះសង្ឃហ៎បើអត់សូវចេះហ្នឹងឯងល្អឆ្លើយអត់ទៅចេះឆ្លាតជាងអ្នកឆ្លើយអ្នកឆ្លើយចេះខ្លះឲ្យឡើងប្រគេនលោកប្រគេនអត់ត្រូវហើយពួកអត់ដឹងហាត់តបោះមិនដឹងញោមគេមកមិនអ្នកឆ្លើយចេះនឹងថាមកឥឡូវប្រគេនលោកថាឲ្យថាចេះប្រគេនហ្នឹងប្រគេនឲ្យត្រូវប្រគេនហ្មងណាប្រគេនចង្ហាន់លោកសង្ឃហ្នឹងតើត្រូវហាត់តហាត់ហាត់តបោះពីហាត់មួយចំអាលមែនទេញោមពីហាត់មួយចំអាមណាញោមអ្នកញោមស្រីគាត់ឆ្លើយថាអត់សូវចេះហ្នឹងត្រូវហើយព្រោះអាហ្នឹងចាក់ខ្សែណាដល់ពេលគេបានបានលោកប្រាប់ទៅគាត់ត្រូវត្បងពីហាត់មួយចំអាមលើកសម្ភារៈហ្នឹងគឺចាប់រាប់ពីក្បាលជង្គង់ញោមឯងអ្នកប្រគេនមកទល់នឹងកែងជើងលោកទៅក៏បាត់បាត់បាត់ជើងហ្នឹងមកទល់នឹងកែងជើងហ្នឹងចន្លោះហ្នឹងគឺពីហាត់មួយចំអាមណាអាហ្នឹងគេឲ្យឈ្មោះតាហាត់តបាចន្លោះនៃអន្តៈដៃអញ្ចឹងលើកប្រគេនលោកសង្ឃទៅប្រគេនខ្លួនឯងណាញោមយោម្ចាស់គាត់ជាប្រមុខដឹកនាំតែម្ចាស់បុណ្យជាអ្នកប្រគេនទេយវត្ថុដល់ដៃហើយចំណែកឯទី3អ្នកស្លាប់ទៅរងចាំអនុមោទនាចំណែកផលបុណ្យហ្នឹងពីយើងទាំងអស់គ្នាបើមិនបានដឹងទេដឹងដល់ទេវតាដែលមានភ្នែកទឹកហ្នឹងឲ្យវាជួយកត់ចំណាំផលបុណ្យរបស់យើងនឹងផងប៉ុណ្ណាសូមអនុមោទនាយ៉ាងខ្ញុំកណាប្រគេនហេតុផលប៉ុណ្ណឹងថាបច្ច័យ4សម្រាប់អ្នករស់ហើយនិងសម្រាប់អ្នកស្លាប់ហ្នឹងវាក្រំតែខុសគ្នាភាសាសម្រាប់អ្នកដែលនៅរស់យើងមិនបាច់ចាំឧទ្ទិសទេតែបើថាសម្រាប់អ្នកស្លាប់បច្ច័យ4ឧទ្ទិសដល់អ្នកស្លាប់មកហ្នឹងគឺគឺគឺប្រើភាសាថាឧទ្ទិសពីព្រោះថាឧទ្ទិសនេះគឺយើងសំដៅចំបុគ្គលណាមួយញាតិណាមួយបុព្វការីជនណាមួយចឹងមានប្រមាណបណ្ដេះមានការលើសលួសខ្វះខាតដោយប្រការណាមានប្រការណាលោកម្ចាស់ព្រះអង្គមហាថេរជាមូលសូមអនុមោទនា កណាអរគុណព្រះអនុថែជាម្ចាស់ដែលបានរំគាយសេចក្តីបញ្ហាកម្មដែលជាប់តាក់ទងទៅនឹងបុណ្យបច្ច័យ4ជូនអ្នកស្លាប់ហើយញាតិញោមក៏បានស្ដាប់បានដឹងបានយល់ជ្រូតជ្រាបតាមពិតមានបញ្ហាច្រើនដែលត្រូវដណ្ដឹងសួរលោកថែចាក់ឬចាក់គល់ដើម្បីឲ្យដឹងហើយអាត្មាក៏បានសួរឆ្ងល់ច្រើនប៉ុន្តែដោយសារលោកក៏រវល់ហើយណាមួយកម្មវិធីយើងនេះគឺ មិនបាច់សំដែងអីវែងឆ្ងាយឲ្យឃ្លាតចាកទេគ្រាន់តែសតិរវល់ដូចគ្នាញោមគ្រាន់តែចង់បញ្ជាក់បន្ថែមថាអនុថែឆ្លើយមកនោះគឺត្រឹមត្រូវហើយមិនមិនខុសទេ ដែលយើងចង់ឲ្យអ្នកស្លាប់ទទួលបានបច្ច័យទាំងឡាយ4ហ្នឹងគឺទាល់តែយើងធ្វើជាមួយលោកអ្នកមានសិលហើយចុះកន្លែងខ្លះហ្នឹងគេមិនបាច់ធ្វើឧបមាថាគេចង់ឲ្យផ្ទះម៉ែគេគេដុសឲ្យទៀតនោះអាហ្នឹងត្រូវសួរទៀតប៉ុន្តែមិនបាច់សួរទេឆ្លើយខ្លួនឯងមកនៅពេលវាខ្លីអាខ្លះនេះគេចង់ឲ្យម៉ែគេប្រើទូរស័ព្ទគេដុតទាំងទូរស័ព្ទទៀតនោះមិនបាច់វិញហ្នឹងគិតទៅណាយើងមិនថាគេធ្វើហ្នឹងខុសទេយើងយើងគ្រាន់តែយើងគិតឲ្យវិភាគគ្នាយើងញោមចាណាយើងគិតថាបើដុតបានដល់ដុតបានដល់ចង្ហាន់អីបាច់ប្រគេនលោដាំចឹងដាំចឹងហើយមើលគោអស់គោខ្ជួចដុតឲ្យខ្មោចមកហូបមកញោមប៉ុន្តែហូបកើតទេបើដុតដល់ថ្នាក់ខ្មោចឆេះមាត់ទៀតទៅពីមិនទៅបើឆេះអស់ទៅហើយអាឯងដៃខ្យល់គេដុតមកសាដល់ស្លាប់ហើយគេដុតមកសាទៀតទៅឯណាมันកាហាយងាប់ទៅហើយខ្មោចនោះណាអានេះបើយើងគិតថាដុតបានដុតបានมันបាច់ចាំនិមន្តលោកមកនាំមកអស់លុយច្រើនទេព្រោះមុនលោកមកមិនតិចបើ8អង្គមួយអង្គ20000ក៏វាធ្ងន់ដែរហើយប៉ះដល់មួយអង្គ40000អីអ្នកមោតាសៈសូតមេពី10រៀលស៊ីផុយល្អចឹងអស់ច្រើនហើយបើដុតដល់ដែរមិនបាច់មុនលោកមកទេអានេះប្រសិនណាយើងឧទាហរណ៍ណាឧទាហរណ៍ថាបើដុតបានតែសភាពពិតគឺវាអត់ប្រយោជន៍អត់មានបានប្រយោជន៍អីសោះអារឿងដុតរឿងអីតែបើដុតបានតែចេះអាត្មាជឿគាត់នៅផ្ទះណាស្លាប់ទៅដុតផ្ទះហ្នឹងឲ្យគាត់អាហ្នឹងដឹងឲ្យបានហ្មងអឺចេះអស់ហើយទៅនៅវត្តអស់គ្នាអាហ្នឹងធានាមកដឹងតែអែមស្រែមមកណាអាហ្នឹងដឹងច្បាស់មកហើយដូចទូរស័ព្ទញ៉ឹងកាលគាត់នៅរស់ប្រើម៉ាកណាដល់ស្លាប់ដុតអាហ្នឹងឲ្យគាត់ខ្ទុះងាប់អស់គ្នាមកអាហ្នឹងទូអាហ្នឹងឲ្យដឹងហើយបើសិនជាដុតទៅឲ្យសពអ្នកស្លាប់ខ្មោចហ្នឹងបើខ្មោចទេមកមែនមិននិយាយស្រួលបួលទេណាតាមស្រួលឯងមិនបោកសោចទឹក7 8វត្តនោះពីខ្មោចម៉ែខ្ញុំទេមកភ័យភ័យចុះក្រែងឯងដុតទូរស័ព្ទឲ្យម៉ែឥឡូវម៉ែទេមកហ្នឹងខុសទៀតមែនមិនមែនយីបែកនេះរឿងពិតណាវាអញ្ចឹងយើងនិយាយឲ្យច្រែអែលយើងកុំនិយាយប្រឆាប់ប្រឈីតែសភាវៈពិតគឺថាมันអាចបានទេការធ្វើអញ្ចឹងអញ្ចឹងវានាំឲ្យយើងទៅជាមានមិច្ឆាទិដ្ឋិយល់ខុសទៅវិញយល់ខុសទៅវិញអាហ្នឹងដូចព្រាមម្នាក់សែនធ្នូខ្មោចកូនអញ្ចឹងនិយាយកាត់កូនងាប់ឲ្យដុតទៀតមិនមែនគាប់ឲ្យដុតដល់សល់ធ្យូងឆ្អឹងតិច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 លេកំនួផេះទេហើយកូនហ្នឹងបើតាមកពីសំដែងថាកូនហ្នឹងស្លាប់ទៅកើតជាទេវបុត្រនៅឋានសួគ៌តាវតឹងចំទី2ប៉ុន្តែឪនឹងស្រឡាញ់កូនពេកព្រឹកព្រលឹមឡើងដាំបាយស្លោយកមកចាក់នៅធ្នូប្រាប់កូនអើយឪយកបាយមកហើយកូនអើយដុតខ្ទេចអស់ហើយហ្នឹងកូនអើយឪយកបាយយកហូបហើយកូនអើយឡើងមកហូបបាយឡើងមកស៊ីបាយកូនអើយរាល់ថ្ងៃតាមកពីលោកសំដែងថាគ្រាន់តែឪនឹងដាំបាយឲ្យស្លសម្លយកទៅចាក់ហ្នឹងលង្គួផ្ទុះស្អុយជូរហួចអាហ្នឹងមិនខុសអីរឿងបោះបាយបិទទេចុះបោះឡើងបើព្រលឹមឡើងមើលមកភ្នូ10មកទៀងមកមកមេជូរហួចពេញបហេដល់បាយហ្នឹងអញ្ចឹងដាំចាក់ដាំចាក់នៅហ្នឹងហើយកូនហ្នឹងតាដំណើរក៏កើតទេវបុត្រដល់ឃើញឪខ្លួនឯងធ្វើខុសនេះអាអាយកបាយទៅចាក់នៅធ្នូនោះវាខុសកូនហ្នឹងក៏និមិត្តខ្លួនធ្វើជាមនុស្សមនុស្សមួយផ្សេងទៀតប៉ិនស្តៀងកូនហ្នឹងហើយនិមិត្តឲ្យគោងាប់មួយនៅក្បែរហ្នឹងហើយគោគោងាប់ហ្នឹងគ្រាន់តែងាប់តែគោអត់តាន់បាត់ទេនៅទាំងមូលមកហើយយកស្មៅឲ្យគោងាប់ហ្នឹងស៊ីគោអើយគោគោឯងយ៉ាងម៉េចក៏ឡើងស៊ីស្មៅគោអើយគោឯងកើតអីអាតានោះកំពុងអាស្រ័យយំដែរកូនអើយកូនឯងមិនឡើងហូបបាយបាយកូនហើយដល់អាក្មេងនោះគោអើយគោឯងយ៉ាងម៉េចក៏ឡើងមកស៊ីស្មៅគោអើយឯងកើតអីបានស៊ីស្មៅដល់តានឹងក៏លេឃើញគោងាប់អីវាមិនចេះស៊ីស្មៅដល់តានឹងថាអូនអូនឯងឈួនឯងជាអូនណាវាមិនដែលគោងាប់ចេះស៊ីស្មៅឯអូនតាថាអញ្ចឹងអូនឯងឈួនហើយជាបានក្មេងនឹងថាមកវិញបា ណ្ដាយើងពីរនាក់អាណាឈួតជាងអាណាគេថាឲ្យវិញបណ្ដាយើងទាំងពីរនាក់តើអ្នកណាឈួតជាងអ្នកណាមួយកូនស្លាប់មួយកូនងាប់មួយមនុស្សស្លាប់ណែកូនតាឯងស្លាប់ប៉ុន្តែដុតខ្ទេចអស់នៅតែផែជូងណាកូនខ្ញុំនៅទាំងមូលតបតវាងាប់វាវាស៊ីស្មៅអត់កើតមែនប៉ុន្តែវានៅទាំងមូលនៅទាំងមូលហើយវាស៊ីស្មៅអត់កើតទៀតចុះត្រង់កូនតាឯងក៏ដុតខ្ទេចអស់លេងហើយបើចេះស៊ីបាយកើតទេបណ្ដាយើងពីរណាអាណាឈួតជាងអាណាដល់តានឹងគិតចូលចុងអញឈួតជាងវាវិញអឺគេទេអ្នកណាឈួតជាងអ្នកណាអាមួយមិនងាប់ប៉ុន្តែដុតអស់ហើយមានតែឆ្អឹងឲ្យផាច់ជុងទេមួយទៀតគោងាប់តែនៅទាំងមូលហើយគាត់មើលអាណាឈួតជាងអាណាឡើយគាត់ចុះគាត់ចុះអញឈួតជាងវាតែបាត់ដឹងតែខ្លួនឯងឈួតបានក្មេងនឹងប្រាប់ថាបើតាចង់ឲ្យកូនតាបានបរិភោគអាហារតាគប្បីធ្វើជាមួយលោកអ្នកមានសិលហើយឧទ្ទិសទៅទៅបានដល់អ្នកស្លាប់យល់ទេញាតិញោមបច្ច័យ4ហ្នឹងមិនមែនធម្មតាទេណាញោមយើងប្រគេនដល់ព្រះសង្ឃបើញាតិយើងស្លាប់ទៅអត់មានខោអាវសម្រាប់ទៅជាខោអាវទឹកតែម្ដងណាអាហារអីក៏ទឹកចឹងទៅសេនាសនៈអីយានសិតតែទឹកទាំងអស់ឲ្យសពទឹកចឹងទៅអាហ្នឹងវាសម្រាប់ទៅតាមអ្នកចិត្តអ្នកស្លាប់ចង់បានមិនមែនធ្វើអត់ប្រយោជន៍ទេព្រោះយើងដឹងថាបានជាយើងធ្វើបច្ច័យ4ជូនអ្នកស្លាប់ព្រោះយើងដឹងថាកើតមកតទេទៅវិញតទេដូចគ្នាគ្មានញោមណាយោមមាសយកខ្សែកទៅបានទេយកល្អដោះប្រគេនលោកហើយទៅញោមចាស់បុណ្យកុំចេះតែបថុយគឺថាមានកូនលេងកំ pl ែងទៅណាមានណា ណានេះអូននេះចាស់បង អញ្ចឹងញោមឯងហ្នឹងអ្នកលេងកំ pl ែង ណា ញោមឯងនេះឈ្មោះអី ម៉ែចយ ម៉ែចយ ហើយធឿនហើយធឿន ម៉ែនាយចយហ្នឹងឯង ណា មកមកមកបែបែឲ្យដាក់ទូរស័ព្ទបែចំគាត់តិចវិញញោមឯងដាក់ឲ្យចំមុខតិចហ្នឹងហើយច្បាស់ណាចំហ្នឹងម្ដាយរបស់នាយចយតារាកំ pl ែងយើងហ្នឹង ណាម៉ែក្នុងរឿង អូម៉ែក្នុងរឿងហ្នឹងនិយាយស្មានថាម៉ែមែនទេបានជាបាច់កឲ្យងាប់ទេបងម៉ែក្នុងរឿងម៉ែនាយចយ ណា ប៉ុន្តែអាសាឃើញឡើងប៉ុស្តិ៍បាយ័នអញ្ចឹងណា ណា ណាសាសំដែងញឹកអេអីចឹងបាននឹងធូធាខ្លាំងណាស់ហើយអត់មានប្តីមានអីទេ អត់ នៅនៅកំមុំ មុំស៊ីនកូនពីរ អឺកំមុំស៊ីនកូនពីរមានត្រូវការប្តីស្អីអីទេទៅព្រោះនៅអាត្មាមានកំឡោះពីរដែរកំឡោះមួយ69កំឡោះមួយ7 75តាហើយងប់មកកំឡោះហ្នឹង ញ៉ាអូទីទៀមទៀមណាយើង អឺទៀបទៀបអត់យកចង់ខ្ពស់ឡើងថ្នោតហ៎ អូននៅបាយអើទឹកណៅនៅ អូហេទឹកថ្នោតទៀតគ្រាន់បើដែរអញ្ចឹងបានអនាគតទៅជួបអាត្មាក៏ល្អដែរញោមអាត្មាអនាគតអាត្មាមិនទៀបទេរស់ស៊ីខ្ពស់ខាងឡើងថ្នោតហ្នឹងហើយអាហ្នឹងខាងជើងអាកាសគឺឡើងថ្នោត ហើយបើទៅអឺធ្វើកូនភាសាកណាទៅគុំប្តីមានកញ្ចុក អូចង់ឲ្យធ្វើកូនភាសាប្តីមីកញ្ចប់មីកញ្ចប់មុខដូចឆ្នុកទ្រូនោះហើយជឿអីមុខឡងញ៉ាំថាមិនដល់ណែនាំឲ្យកញ្ចប់ហ្នឹង ហើយខ្ញុំមកអឺប្តីកូនភាសា អីញោមនេះថ្លោមធំគិតឲ្យតកែរកស៊ីម្ដងសិនចឹងមែនទេយាយពីរអ្នកនេះយាយ PR PR លោកអើយណាត់ដល់លោកហ្នឹងហើយណាត់មែនជួបតែពីរដងទៀតរៀកយកហ្មងញោមហ្នឹងហើយគាត់ភ័យអត់ដែលបានជួបមុខបើសំលេងកាចណាឡងញ៉ាំថានេះហ្នឹងហើយអញ្ចឹងយើងបែរមកសាច់រឿងយើងវិញព្រោះម៉ោង3ជាងហើយណាអញ្ចឹងបានគាត់ដល់ចង់ផ្ដាំផ្ញើថាគឺយើងប្រគេនចំពោះអ្នកមានសិលឧបមាថាបើញោមយល់សពថាប្តីត្រូវការខោត្រូវការអាវត្រូវការកសែងមិនបាច់ទិញខោទិញអាវទិញកសែងទេបើចង់ប្រគេនលោកទិញតែស្បង់ឲ្យអាទិសទៅសម្រាប់ដល់អ្នកស្លាប់មិនមែនស្បង់អញ្ចឹងទេអាវខោតែម្ដងឃើញទេហើយបើពិបាកពេកខ្លាចបន្ទុកចិត្តមើលតាណាអ្នកមានសិលយាយណាអ្នកមានសិលទិញអាវទិញកសែងទិញខោជូនគាត់ទៅមកហើយអាទិសទៅប៉ុន្តែឲ្យជាប់សិលមែនទេណាកុំសិលលេងព្រោះយាយខ្លះសុំសិលលេងលេងបាណាតែបាតាត្រីអាណាដឹកធ្លាក់កដាលផ្លូវចាប់បាច់កញាត់គូតស្រាក់ភ្លុចប៉ុន្តែមុននឹងកាយនឹងមើលសិនជើងបងមាននេះទេអត់អត់អត់អញដាក់សិនកាយឈ្ញាច់ម៉ែសុក្រែកដាក់ហើយមុខដូចយាយព្រំនេះអឺដល់ផ្ទះម៉ែអានលក់ទឹកត្រីអំបិលម្ទេសម៉ែបែង7ពេកអឺអត់ស្រួលទេរឿងច្រើនទៀតវាអាត្មាមិនចង់និយាយទេបើនិយាយតែប៉ុណ្្នឹងចុះ ណែឥឡូវប៉ុណ្ណេះចាស់ញាតិញោមសូមអនុមោទនាហ្នឹងហើយសំខាន់តយភីទោសផងញាតិញោមអើយព្រោះផ្លូវឆ្ងាយហើយលោកបញ្ញាប់អាត្មាក៏បញ្ញាប់ឥឡូវប៉ុណ្ណេះចុះប៉ុណ្ណឹងសំរុំតាមពេលវេលាយើងនិយាយតែបំបច្ច័យ4ជូនអ្នកស្លាប់តែប៉ុណ្ណឹងបានហើយមិនបាច់និយាយស្អីព្រោះបើជូនអ្នករស់យើងនិយាយទៀតតែនេះនិយាយឲ្យអ្នកស្លាប់ស្ដាប់មិនមែនឲ្យអ្នករស់ស្ដាប់បើសិនជាអ្នកស្លាប់ឡើងមកមែនអ្នករស់ម្ដងនេះរាប់ចោលលោកទាំងអស់ខ្ញុំអត់មានសល់មួយទេ តែកូនយាយយាយសូមអាទីទៀត សូមអាទីទៀតអាទីទៀតឡើងថាមួយខំអបាទបាយឲ្យសូមមកទុំបាយប៉ុណ្ណឹងចុះញោមសំរុំតាមពេលវេលាបញ្ចប់ពលលោកបញ្ញាប់ហើយណាលើប៉ុណ្ណេះហើយសូមលើកឡើងបុណ្យកុសលជូនញាតិញោមពុទ្ធបរិស័ទឧទ្ទិសជូនចំពោះបការីដែលស្លាប់ទៅជូនចំពោះញោមញោមដែលនៅរស់ទាំងអស់គ្នាទាំងយាយទាំងតាទាំងក្នុងក្រៅប្រទេសទាំងអស់សូមទទួលបានចំណែកបុណ្យស្មើគ្នាអនុមោទនាការចូលរួមសម្ដែងចប់តែប៉ុណ្ណេះអេវ៉ាំង មីក្រូតាមមីក្រូ គាត់បញ្ញាប់គាត់ជ្រើ សាធុសាធុសាធុអង្គទីសំណាញ់ព្រះព្រះលួងរយរំកឆ្នាំនេះនេះក៏កាកាល ព្រះព្រះទៅមកថ្វាយ មុនកណា បែបមុនគេបានចាំអើចាំខាខ្លីគឺខ្ញុំត្រូវស្រីក្បាលមកមិនតខាងចិននៅសានកតែពឿងកមិនហ៊ានថាប្រាជ្ញអើយព្រះទេព្រះការណាសូមសាពុតាចាំចាំដើម្បីបានក្នុងបានគូ នេះលេខទូរស័ព្ទ សងប្រមតាមក្នុងបានគុំកូនចៅបីព្រះគុណ សិនមក ព្រះធម៌ មុំ ព្រះសង្ឃថ្លៃសូមជាទៅមន្តប្រាថ្នាខ្ញុំសូមប្រារព្ធ ចិត្តនេះទៅ មកទាំងឡាយចំតាតា នឹងរវល់រហូតបានបើ ឬចាកំសា ណាបញ្ជូនទៅធំថិតអស់ហើយឡើយ សំបាន